បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាដឹងលទ្ធផលហើយអាជ្ញាធរថៃប្រកាសហើយថាការស្នើសុំសញ្ជាតិរបស់ក្មេងៗ3នាក់និងគ្រូបង្វឹកបាទដែលជាប់នៅក្នុងរោងភ្នំនោះលទ្ធផលគឺបាទចុចចុចមកជាវាយស្រុកមេសាយខេត្តឈៀងរាយមកបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាការផ្ដល់សញ្ជាតិថៃនិងផ្ដល់ជូនប្រសិនបើមានលក្ខខណ្ឌគ្រប់គ្រាន់ស្របតាមច្បាប់ប៉ុន្តែនឹងគ្មានការលើកលែងមកចំពោះសមាជិកក្រុមបាល់ទាត់ជ្រូកព្រៃ4នាក់ដែលត្រូវបានគេជួយសង្គ្រោះចេញពីល្អាងធំលងដែលពុំមានសញ្ជាតិថៃនោះខ្ញុំយល់ថាសង្គមចង់ឲ្យក្មេងដែលជាប់គាំងទាំងនោះមកទទួលសញ្ជាតិថៃប៉ុន្តែយើងត្រូវតែអនុវត្តតាមច្បាប់នេះបើតាមការអះអាងរបស់លោកសំស័កខណ្ណាខំមកចវាយស្រុកមេសាយការថ្លែងបែបនេះបន្ទាប់ពីមានសារព័ត៌មានជាច្រើនផ្សាយថាពួកគេ4នាក់ក្នុងចំណោម13នាក់មិនមានសញ្ជាតិថៃឡើយមកកីឡាករយុវជន12នាក់នឹងត្រូវបាទសំដៅនឹងគ្រូបង្វឹកម្នាក់បានជាប់គាំងនៅក្នុងភ្នំភ្នំធម្មលងដោយទឹកភ្លៀងជន់លិចនៅខេត្តឈៀងរៃមករយៈពេលជាង2សប្តាហ៍ទើបគេជួយសង្គ្រោះបានបាទប្រពន្ធដដែលបានសង្កត់ធ្ងន់ថាអ្នកដែលមានសិទ្ធិទទួលបានសញ្ជាតិថៃលុះត្រាតែបុគ្គលនោះកើតក្នុងប្រទេសថៃឬមានឪពុកឬក៏ម្ដាយជនជាតិថៃបាទអ្នកទាំង4មានគ្រូបង្វឹកឯកភុនបាទចាន់ថាវងអាយុ25ឆ្នាំផនឆៃខំលងអាយុ16ឆ្នាំមង្គលប៊ុនភៀមអាយុ13ឆ្នាំនិងអាដុលសាមែនអាយុ14ឆ្នាំបាទលោកបន្ថែមថាពួកគេស្នើសុំជំនួយដើម្បីបាទបានសញ្ជាតិកាលពី2ខែមុនបាទហើយលោកក៏បានរៀបរាប់ពីលក្ខខណ្ឌខ្លះខ្លះដែលពួកគេម្ដងប្រាប់ពួកគេម្ដងរួចមកហើយបាទមកជាអតីតព្រះសង្ឃនិងគ្រូបង្វឹកបច្ចុប្បន្នចន្ទថាវងបានទទួលការកោតសរសើរជាច្រើនពីមហាជនដោយសារតែវិធីដែលលោកមើលថែក្មេងៗបន្ទាប់ពីជាប់គាំងដោយសារទឹកជំនន់ក្នុងអំឡុងពេលទៅលេងក្នុងល្អាងភ្នំនោះបាទកាលពីថ្ងៃទី23ខែមិថុនាបើឪពុកក្មេងម្នាក់បញ្ជាក់ថាកូនប្រុសរបស់គាត់ជាប់ក្នុងល្អាងប្រាប់គាត់ថាពួកគេអាចរស់បាន9ថ្ងៃក្នុងរូងភ្នំដោយសារតែមាននំកញ្ចប់របស់គ្រូបង្វឹកដាក់តាមខ្លួននិងផឹកដំណក់ទឹកស្រក់តាមជញ្ជាំងថ្មរហូតបាទជនជាតិអង់គ្លេសរកឃើញពួកគេបាទបាទអាដុលដាមនមកជាក្មេងម្នាក់ក្នុងចំណោមអ្នកទាំង4បាទពុំមានសញ្ជាតិថៃបានរត់គេចចេញពីប្រទេសមីយ៉ាន់ម៉ាដោយសារចំនួនប្រដាប់អាវុធទ័ពព្រៃបាទចង់ភៀសខ្លួនចេញពីតំបន់ដាមាភៀននិងការជួញដូរគ្រឿងញៀនបាទឪពុកម្ដាយរបស់សាម៉នបានបញ្ជូនគេទៅកាន់ប្រទេសថៃដោយសង្ឃឹមថានឹងទទួលបានការអប់រំល្អប្រសើរជាងជីវិតពួកគាត់បាទមិនចេះអសរបាទសាម៉នជាជនជាតិដើមភាគតិចវ៉ាតែគេជាក្មេងអាចនិយាយភាសាអង់គ្លេសថៃភូមាចិននិងភាសាជនជាតិវ៉ាបានយ៉ាងស្ទាត់ជំនាញ
បាទសមនបានដើរតួនាទីយ៉ាងសំខាន់មកក្នុងការតាក់ទងនិងបកប្រែជាមួយអ្នកមួយទឹកជនជាតិអង់គ្លេសបាទដែលរកពួកគេឃើញក្នុងល្អាងចំណែក3អ្នកទៀតមកក្នុងនោះមានទាំងគ្រូបង្វឹកផងគឺជនជាតិភាគតិចដែរបាទជនជាតិភាគតិចដែរកើតនៅព្រំដែនមីយ៉ាន់ម៉ាថៃមកភាគខាងជើងនៃប្រទេសថៃបាទគួរបញ្ជាក់ថាអ្នកពុំមានសញ្ជាតិនឹងទទួលផលប៉ះពាល់ដូចជាមិនអាចធ្វើការងារស្របច្បាប់ទទួលសេវាសាធារណៈមួយចំនួនបើគណនីធនាគារបានងាយនឹងអាជ្ញាធរបាទគឺមិនអាចបើកធ្វើគណនីធនាគារបានបាទហើយងាយនឹងអាជ្ញាធរចាប់បញ្ជូនទៅវិញបាទងាយរងគ្រោះគ្រប់ទម្រង់នៃការជួញដូរកម្លាំងពលកម្មនិងផ្លូវភេទបាទពេលនេះអ្នកទាំង13មកកំពុងសម្រាកនៅមន្ទីរពេទ្យក្នុងខេត្តឈៀងរាយនៅឡើយបាទដោយសុខភាពចាប់ផ្ដើមល្អប្រសើរឡើងវិញហើយបាទគ្រូពេទ្យនឹងអនុញ្ញាតឲ្យពួកគេត្រឡប់ទៅផ្ទះវិញនៅសប្ដាហ៍ក្រោយតែម្ដងបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share បាទនិង Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជាបន្តបន្តជារៀងរាល់